នេះជាផ្សារបោះដុំទី1របស់ខ្មែរហើយដែលមានកន្លែងចតឡានធំទលេចេះចំណតនៅនេះយើងដាក់ឡានបានហើយជាប្រហែលដាក់ឡានបាន220ឡានជាងវ៉ាវផ្សារដែលគេលក់នៅតាមផ្លូវមកកញ្ឆេងតម្លៃ60ម៉ឺនភ្ញាក់ផ្អើលមែនតើបងប្អូនមើលតូបឡើងធំ15ម៉ែត្រការ៉េតម្លៃតែ150ទេតម្លៃ150ផ្សារនេះគឺម្ចាស់គំរូគាត់មានគោលបំណងលក់24ម៉ោងហើយជាផ្សារបោះដុំហើយក៏ជាផ្សារលក់រាយដែរកំពុងកក់បដៅហើយបាទគឺមួយថ្ងៃអស់ជាង20តូបប្រភេទត្រីសាច់បន្លែនិងគ្រឿងទេសមួយចំនួនទៀតលោកគ្រូអូយើងមានទស្សនវិស័យមួយក្នុងការលើកកម្ពស់ផលិតផលរបស់ខ្មែរហើយតាមរដូវកាលនីមួយៗទៀតឧបមាដូចជាក្នុងរដូវទុរេនឬក៏ក្នុងរដូវបន្លែណាមួយអីចឹងលោកគ្រូបានន័យថាដល់ខែទុរេននឹងមានផ្សារទុរេនតម្លៃពិសេសអូអានេះទំហំវាប៉ុន្មាន1ហិកតាលោកគ្រូ1ហិកតាបើបងប្អូនមកពេញយើងមាន2ហិកតាថែមទៀតបាទនៅកណ្ដាលទីក្រុងភ្នំពេញនៅកណ្ដាលទីក្រុងភ្នំពេញបងប្អូនមើលដីថ្លៃណាប៉ុន្តែតូបដែលជួលទៅដល់អ្នកទាំងអស់គ្នាអត់ថ្លៃទេបាទទាំងអស់គ្នាយើងកំពុងឈរនៅលើផ្សារបោះដុំរបស់ខ្មែរយើងមួយអូយបាទទីតាំងនៅគៀកមួយបឹងកក់មែនតើបាទហើយនៅទីនេះបាទគឺជាអនាគតមួយដែលបងប្អូនដែលជាម្ចាស់បន្លែបាទមានបន្លែមានសាច់បាទមានគ្រឿងទេសបាទមានសម្ភារៈផលិតផលខ្មែរជាច្រើននឹងមកលក់នៅទីនេះបាទដោយសារខ្ញុំធ្លាប់ឃើញនៅតាមផ្សារដែលគេលក់នៅតាមផ្លូវមកកញ្ឆេងបាទតម្លៃ60ម៉ឺនលោកគ្រូបាទហើយភ្ញាក់ផ្អើលមែនតើបងប្អូនមើលតូបឡើងធំបាទ15ម៉ែត្រការ៉េតម្លៃប៉ុន្មាន15ម៉ែត្រការ៉េតម្លៃតែ150ទេលោកគ្រូបាទតម្លៃ150បាទហើយបងប្អូនមើលទីនេះក្រុមការងារកំពុងរៀបចំហេដ្ឋារចនាសម្ព័ន្ធអូយអស្ចារ្យមែនតើតូបមួយបានចំណតឡានមួយបាទហើយខ្ញុំកំពុងឈរនេះគឺជាចំណតឡានបាទហើយតូបទាំងអស់នៅទីនេះមានប៉ុន្មានមាន300ជាងតូបលោកគ្រូអូបាទហើយឥឡូវហ្នឹងយើងកំពុងសាងសង់នេះបំផាយជាប្រមាណតូបសាងសង់នេះ20តូបជាងកំពុងហើយនេះលោកគ្រូបង្ហើយបាទហើយយើងកំពុងចាប់ដៃនៅខាងនោះទៅជាង40តូបទៀតហើយនៅខាងនេះដែលយើងក្រងដៅទីតាំងនេះជាង70តូបទៀតលោកគ្រូបាទហើយ20តូបជាងនេះគឺជួលអស់ហើយលោកគ្រូអស់ហើយបាទ28តូបអស់ហើយលោកគ្រូ28តូបបាទជួលអស់អលីងបាទតែមួយថ្ងៃទេបាទអញ្ចឹងបងប្អូនមើលវីដេអូនេះហើយបាទមិនដឹងរងចាំមើលដល់ចប់ឬក៏តាក់តងមកភ្លាមបាទប៉ុន្តែយ៉ាងណាមើលជួយប្រាប់តិចមើលអ្វីជាគោលបំណងឬក៏ជាក្តីសម័យក្នុងការបង្កើតផ្សារបោះដុំរបស់ខ្មែរយើងនេះបាទលោកគ្រូម្ចាស់គម្រោងគាត់មានទឹកចិត្តចង់ចូលរួមលើកកម្ពស់បងប្អូនដែលគាត់ធ្លាប់លក់ទីកន្លែងតូចចង្អៀតហើយលក់នៅទីតាំងដែលមិនទាន់មានកន្លែងច្បាស់លាស់បាទហើយកន្លែងទីតាំងនោះក៏គាត់ហាក់បីដូចជាមានតម្លៃថ្លៃគួរសមដែរដូច្នេះដើម្បីលើកកម្ពស់កិច្ចការងារទាំងអស់ហ្នឹងគឺម្ចាស់គម្រោងគាត់ដូចដើមកំណត់ក្នុងការអភិវឌ្ឍរឿងកន្លែងនេះឡើងបាទនេះជាទឹកចិត្តមួយដ៏សំខាន់ហើយខ្ញុំគិតថាអញ្ជើញបងប្អូនមកកាន់ទីនេះឲ្យកាន់តែលឿនបាទចូលរួមនេះផ្សារមាសសុទ្ធបាទលោកគ្រូឈ្មោះថាផ្សារតាមាសសុទ្ធបាទជាទីតាំងថ្មីជាគម្រោងថ្មីមួយនេះគឺយើងចង់ឃើញធ្វើបែបណានៅរាជធានីភ្នំពេញយើងគឺកាន់តែស្អាតបាទយើងមានកន្លែងលក់ដូរត្រឹមត្រូវបាទលោកគ្រូបាទដូរត្រឹមត្រូវមានdouble wheeler មានកន្លែងខណ្ឌមានអីត្រឹមត្រូវហើយសំខាន់ជាងទៀតនោះគឺយើងមានសន្តិសុខយើងមានច្រកចេញចូលត្រឹមត្រូវហើយជាពិសេសអ្វីដែលសំខាន់ហ្នឹងគឺដោយលោកគ្រូមានប្រសាសន៍មិញគឺម្ចាស់តូបគាត់មានកន្លែងចំណតមួយអត់អស់លុយតែគាត់ចតដោយសុវត្ថិភាពលោកគ្រូអូបាទចំណតនៅនេះយើងដាក់ឡានបានហើយជាប្រហែលដាក់ឡានបាន220ឡានជាងលោកគ្រូវ៉ាវបាទទលាយបាទស្ដាប់ទៅយើងទលាយមែនតើបាទហើយមើលជួយប្រាប់តូបយើងមួយហ្នឹងទំហំប៉ុន្មានហើយលក្ខណៈពិសេសបែបណាបាទលោកគ្រូសម្រាប់តូបយើងនីមួយគឺយើងមានតូបនៅក្នុងទីតាំងយើងហ្នឹងគឺមាន2ប្រភេទលោកគ្រូប្រភេទទី1នោះគឺ3ម៉ែត្រគុណនឹង5ម៉ែត្រនិងប្រភេទទី2គឺ3ម៉ែត្រគុណនឹង3ម៉ែត្រកន្លះបាទអញ្ចឹងប្រភេទទាំងអស់នេះគឺវាអាស្រ័យទៅលើបងប្អូនស្រឡាញ់មួយណាសម្រាប់ជាការដែលចែករំលែកបងប្អូនចង់បានបាទអញ្ចឹងយើងនឹងខាន់វាជាងលុះសំណាញ់លោកគ្រូអូជាងលុះសំណាញ់បាទលោកគ្រូបាទហើយគាត់អាចដាក់អីវ៉ាន់ក្នុងនោះទៅដាក់បានច្រើនលោកគ្រូច្រើនយើងគិតទៅថាអាចបាន2តូបលើសតូបដទៃយើងបាទហើយឃើញតូបហ្នឹងក៏មានពូលភ្លើងមួយដែរបាទលោកគ្រូម្ចាស់គម្រោងគាត់បន្ថែមពូលភ្លើងជូនបាទឲ្យភ្លឺបាទតែភ្លើងខ្លួនឯងហើយយើងមានទ្វារមួយទៅទ្វារយើងកំពុងតែរៀបចំលោកគ្រូ
បាទនិយាយរួមគឺអាចឆ្នាក់នៅក្នុងនឹងបានទៀតអាចឆ្នាក់នៅបានលោកគ្រូទំហំធំមែនទេលោកគ្រូបាទ3 ម៉ែត្រគុណនឹង5 ហើយងូតទឹកអីបានទេងូតទឹកយើងមានបន្ទប់ទឹកតែលោកគ្រូមានបន្ទប់ទឹកច្រើនបាទ2កន្លែងកាច់ជ្រុងនោះមួយនិងទីតាំងហ្នឹងបាទអានេះបងប្អូនដែលជិះឡានមកពីឆ្ងាយយកមកពីឆ្ការអីហ្នឹងទម្លាក់អីវ៉ាន់ហើយងូតទឹកសិនបាទអាចងូតទឹកបានអាចប្រើប្រាស់បានលោកគ្រូអូបាទហើយនេះផ្សារនេះបែបណាយើងលក់ពេលណាឬក៏លក់24ម៉ោងបាទលោកគ្រូផ្សារនេះគឺម្ចាស់កម្រុគាត់មានគោលបំណងលក់24ម៉ោងហើយជាផ្សារបោះដុំហើយក៏ជាផ្សារលក់រាយដែរបាទទាំងអស់គ្នាអូយស្ដាប់ហើយមិនដែរបាទហើយយើងធ្លាប់តែលក់មួយកញ្ចែងមក60,000 រៀលបាទមួយខែអស់60,000 រៀលហើយបានតែមួយកញ្ចែងកន្លែងលក់បាទនៅនេះទលាយមែនតើបាទហើយមើលចម្ងាយបាទនៅលើផ្លូវធំបាទផ្លូវធំ30ម៉ែត្រចាក់ទៅដល់បឹងកក់លោកគ្រូបាទហើយចម្ងាយត្រឹម2គីឡូដល់គ្នាមើល2000ម៉ែត្របាទ2000ម៉ែត្រអូយថាគៀកមែនតើនេះគឺជាទីតាំងមួយដ៏ល្អមែនតើហើយតោះគ្នាកំពុងមើលនេះបាទគ្នាយើងកំពុងកក់បដៅហើយបាទគឺមួយថ្ងៃអស់ជាង20តូបថ្ងៃនេះមកដល់ម៉ោងនេះគឺបានជាង10ទៀតហើយលោកគ្រូអញ្ចឹងយើងឡើងច្រើនមែនតើលើចូល30តូបជាង40ហើយលោកគ្រូបាទតើទៅពេលដែលផ្សារបើកពេញយើងនឹងរំពឹងថាឃើញមុខរបរអីខ្លះបើកនៅទីនេះប្រភេទត្រីសាច់បាទត្រីសាច់បន្លែបាទអានឹងយើងបោះដុំបាទលោកគ្រូបាទហើយនឹងគ្រឿងទេសមួយចំនួនទៀតលោកគ្រូអូគ្រឿងទេសហើយអាចនឹងមានឥឡូវ20តូបជាងដែលគាត់បានជាវហើយនេះតើគាត់លក់អីខ្លះមានត្រីសាច់មានគ្រឿងសមុទ្រហើយមានសម្លៀកបំពាក់ដែរលោកគ្រូអូហើយនៅហ្នឹងមានកាហ្វេ2តូបលោកគ្រូមានមានអ្នកបើកកាហ្វេដែរបាទ24ម៉ោងទៀតហាងកាហ្វេហ្នឹងលោកគ្រូ24ម៉ោងអញ្ចឹងបងប្អូនដែលចង់ញ៉ាំកាហ្វេ24ម៉ោងម៉ោងណាក៏មានជួយមកទីនេះបានអូបាទហើយទាំងអស់គ្នាផ្សារបោះដុំជាទូទៅគឺតម្លៃធូរថ្លៃហ៎បាទធូរថ្លៃមែនទែនលោកគ្រូបាទអញ្ចឹងបងប្អូនរាជធានីភ្នំពេញបាទទាំងអស់គ្នាមើលវីដេអូនេះហើយចង់បានអីវ៉ាន់ដែលធូរថ្លៃមកផ្សារបោះដុំបាទលោកគ្រូបាទហើយនៅទីនេះគឺយើងនឹងមានអីវ៉ាន់ច្រើនមែនតើច្រើនប្រភេទមែនតើលោកគ្រូហើយជាពិសេសនោះគឺយើងផ្ដោតសំខាន់ទៅលើផ្នែកកសិកម្មដែលបងប្អូនក្នុងស្រុកយើងបាទឲ្យតែដាំដុះបានបាទដាំដុះបានលោកគ្រូបាទហើយមើលតោះគ្នាមើលតម្លៃជួលគឺធូរថ្លៃមែនតើលោកគ្រូបាទ150នេះបាទហើយមានឮសូរថាមាន promotion ទៀតណាបាទលោកគ្រូមានលោកគ្រូនៅក្នុងដំណាក់កាលនេះយើងមាន promotion 2ប្រភេទសំខាន់បាទទី1គឺបើសិនជាបងប្អូនឆ្លាញ់តូបណាមួយហើយឆ្លាញ់ទីតាំងណាមួយហើយបងប្អូនអាចកក់បិទហើយកក់បិទហើយបងប្អូនអាចពេលសាងសង់ហើយបាទពេលសាងសង់ហើយបងប្អូនអាចកក់3ខែបាទថែមជូន3ខែអូ6ខែថែមជូន6ខែអូបាទមិនធម្មតាខ្ញុំជឿថាទាំងអស់គ្នាមើលឲ្យទ្រាំបានទេបាទបងប្អូនមើលជួល6ខែជួល3ខែថែម3ខែបាទលោកគ្រូបាទទាំងអស់គ្នាកក់6ខែថែមជូន6ខែអូចំណេញច្រើនមែនតើបាទមើលវីដេអូនេះហើយសូមទាំងអស់គ្នាមកមើលជាក់ស្ដែងក៏លោថាក្រុមការងារថតទៅវាអត់បាន food tech បានគ្រប់ជ្រុងជ្រោយមកមើលខ្លួនឯងជាក់ស្ដែងបាទខ្ញុំកំពុងខ្ញុំគិតថានេះជាផ្សារបោះដុំទី1របស់ខ្មែរហើយដែលមានកន្លែងចតឡានធំទលេចេះបាទលោកគ្រូបាទបើសិនជាកម្រងទី1របស់យើងនឹងបានទទួលជោគជ័យយើងនឹងពង្រីកនៅទីតាំងដដែលនេះ2ហិកតាបន្ថែមទៀតអូអានេះទំហំវាប៉ុន្មាន1ហិកតាលោកគ្រូ1ហិកតាបើបងប្អូនមកពេញយើងមាន2ហិកតាថែមទៀតបន្តទៀតបាទនៅកណ្ដាលទីក្រុងភ្នំពេញនៅកណ្ដាលទីក្រុងភ្នំពេញបងប្អូនមើលដីថ្លៃណាប៉ុន្តែតូបដែលជួលទៅដល់អ្នកទាំងអស់គ្នាអត់ថ្លៃទេបាទនេះដោយសារស្ថាបនិកផ្សារបាទលោកគ្រូត្រឹមត្រូវតាមាសុតគឺគាត់ចង់ឃើញបងប្អូនខ្មែរមានកន្លែងលក់ផាសុខភាពដោយផាសុខភាពបាទជារឿងពិតលោកគ្រូបាទហើយចេះតើគាត់បារម្ភទេប្រហែលបងប្អូនបារម្ភហើយផ្សារថ្មីអញ្ចឹងទាញភ្ញៀវមកមិនទៅបាទតើអ្វីជាយុទ្ធសាស្ត្ររបស់ផ្សារតាមាសុតបាទលោកគ្រូយើងមានទស្សនវិស័យមួយក្នុងការលើកកម្ពស់ផលិតផលរបស់ខ្មែរហើយតាមរដូវកាលនីមួយៗទៀតឧបមាដូចជាក្នុងរដូវទុរេនឬក៏ក្នុងរដូវបន្លែណាមួយអីចឹងលោកគ្រូអញ្ចឹងយើងនឹងព្យាយាមក្រុមការងារនឹងព្យាយាមទំនាក់ទំនងហើយនឹងទំនាក់ទំនងឲ្យគាត់មកលក់នៅទីនេះបានកាន់តែច្រើនបានន័យថាដល់ខែទុរេននឹងមានផ្សារទុរេនបាទតម្លៃពិសេសអូបានន័យថាអ្នកលក់ទុរេនជាច្រើននឹងមកលក់នៅទីនេះបាទអញ្ចឹងម្ចាស់ចការទាំងអស់គ្នាបានឮហើយសេវលេខទូរស័ព្ទទុកបាទដល់ខែទុរេនមកលក់ទុរេននេះមកខែក្រូចពោធិ៍សាត់អញ្ជើញមកនេះ
hai cối clong chơi mình đi mà bạn hay dương nâng miên nẹ lụa tròn ba được nơi pe nâng nẹ phnom penh sờ bài tinh hơi bạn mau tinh tụi ren tụi lai thọc vậy ha tụi lai thọc không đời xa xa tụi ren chịu tụi tới miên nẹ lụa tụi ren tròn ba được bạn nơi không sọc tầng o ôi bạn ní hơi bà chia cùng nít nơi không ca chắp đau màu xi nơi không ca bao xa bọt đông rồi bọt khai dương trong trường hợpภาษาบรรทามได้เราครูเตะโต้งช่วยมวยนั่งดำน้ำผลิตภัณฑ์การศึกษาได้ตามระดับการนั้นมาจากกรมโรงกอดมีนรีบจำจีเคลียงตุกสต็อกจูนนั่นน่ะไปทำแล้วยังมีนประเภทจีทุเรนยังเจ้าที่ทุเรนจังยังมีเคลียงสำหรับสต็อกนั่งเทียนยังกอดเอาไปจำแบบบาเท้าเอาซานั่งอัดเคลียงไงบัดมาจูโตบสิโอ้ยมอมแต่เมานั่นคือจูเอาให้เคลียงเตรียมต่อคนนี้มอมเมาคือจูเอาให้ปันแต่ดอร์เดอร์ทุเรนคือยังหนังโยตีเทียนี้ตามใบเตรียมมาจ้ะเนะลวกเตรนรอบโรยเนี่ยเมาลวกบ้านมาโชว์ลวกตื้อให้เมียนกับไหลสต็อกเอาเตียนบ้านให้เนี่ยติ้งเป็นเจสวาจัดไปเลยคืนเชิญจังก็คือบ้านจังเตะบ้านนี่เฮาบ้านเชียซาขมายได้กึศตดอเนี่ยลวกขมายบ้านเลยครูบ้านจีการกับเป็นเลยครูให้ตื้ออนาคตตื้อเอาไว้เชียจะขอบวิสัยไว้ยังไงหรือบ่ซาตามีสดบาดยังเวียนปีจำเฮียนตีมุ้ยคือยังอภิวัตได้ปีให้ตาบรรทบให้จำเฮียนตีปียังนังปงริตตามโกดาวได้ยังกระทาเจตบราการเจสได้นังเมียนในตำบลเซนเจนังเมียนตำบลเซนเจเลยครูบาดยังนังทัวซาบอกดมหรือบอกขมายเอาจันเกอะไรจันเกอะไรซาข้างนาเมาได้ทาประกุดไปเจนอยู่มวยยังหนึ่งปรังปรายเลิกครูนไอในการแต่งปลูกปะเธอบ้านนะยังอภิวัตซาหรือบอกขมายยังเอาตำเนิบบาดเอาตอนสมัยให้เอาเมียนการตัวเขาเท่านึงเมียนคนหนุ่มเพียบปุ๊บบ้านให้จะมือบาดส้มตะออกเนี่ยน้อมเนี่ยหมอเล่นซาบอกทำไมยังบ้านเช้าหมอมือไปยุบปุ๋ยซานี่บังไผ่บุญมั่งหรือคือโอ้บาดจังเตเนี่ยลวกสบายลวกให้บาดเทียมกำลังฉลาดเนี่ยลวกบาดจงคราวเมียนซาไอพิเศษแต่ตอนมาจ้ะชีวกรรมเชียร์เซฟบองโอนแต่ทลบแต่ลวกตามจามเพลย์บาดมีนกับไรลวกทำเถอะซะบาดกระดาก็กระดาในนี้ยังมีนโต๊ะบาดยังลวกบ้านมาไพ่บุญมองเตี้ยตาจงคราวเมียนซาไอพิเศษจงประดามตะกวดบาดสำคัญครูจีจงคราวส่งกรุ๊ปแทมดาวคุณลูกครูหนังส้มกรุ๊ปจูนโปก็โดยเชียมนหนึ่งกรุ๊ปจูนโปคือขยำส้มเจนบองโอนได้อัดตอนเมียนตีกับไรลวกโดบาดล้อบองโอนได้จังลวกโดประเภทในกสิกรรมได้จีผลิตภัณฑ์ระบบขมายยืนขนมสร็อกบางคนเหมือนตอนเบียนตีตังบ้านเดินกันได้ที่กรมพนมเป้งโซเหมือนเจนเนี่ยน้องตามได้ตุลซับระบบกรมการเงี้ยให้โซเหมือนเจนหมอกเมลตีตังระบบยืนนี่ไอ้บานการได้ชับการได้รอพิปรูถ้าตีตังมันทุ่มจะเรียประมาณเต้สำหรับผลิตภัณฑ์แบบยืนแบบเปรียบเทียบจมูกนั้นตำราวกาบาทเชียงใบโรยโต๊ะเต้เชียงใบโรยโต๊ะเต้สำหรับตีตังตีมวยจังโซมองโอนไอถึงเนี่ยน้องตามได้ตุลซับเมาส์หรือก็คอมเมนต์ตามตุลวิดีโอบอลลูกกับบาทจะจำกระไรส่งกรุ๊ปแทมน้องกุ้นจุ่มปูสถาปนิกระบบซาตามเบียสดในทัดในขนมก่อนด้าที่กรงขนมเป็นเดลบ้านบ่องการหนึ่งปลอกกาจูนบองโอนหนึ่งออกนี้ขนมโกบ่มน้องขมายจุยขมายหนึ่งสามเมื่อกี้เพียบบอกขมายยืงบ้านกุ้นลูกครูบ้านให้จะจำกระไรบาทต่อนี้เหมือนกอดทาซานี่เหมือนทมไปดิก่อนใต้มาจากเมียนเบโดนทมบางออกนี่อาจเมาเคยจำน็อตเคยเนี่ยเชียงปีโอยลานโอ้ยให้ต่อนี้เมื่อซานี่บางมาไพ่บนมองเมียนกระไรงูตึกบ้านเมียนกระไรงูตึกในตามตุบเมียนกระไรชนะเนื้อบ้านเตาต่อนี้จังบ้านไอเตี้ยบ้านให้เนื้อรถเดินการพลายชื่อหนังเมียนซาทุเรนหนังเมียนซาโกรธหนังเมียนซาไอ้หนังได้กอดนั่งประกาศดำใบเอาที่นี่คลายเตเชียกระไรบอกดาวมวยได้เตะตีนได้นมเป่งบ้านลูกครูบ้านจังเทจูนโปเอากลุ่มโรงบาดตัวจุกเจยให้สังคมนาต่อนี่หนังโจรวมความโตได้ซาทำไมบอกขมายยังนี่บาดให้จงกราวคอมเพล็กมาเอาบานเลื่อนป่วยมาไงอ๋อเชียงมาไฟตกบางครั้งไปเชียงไฟตกให้เมียนแต่เชียงใบโรยตกตีบาดให้กระโปรงสร้างซองตั้งยุบตั้งไงอันนี้ตั้งยุบตั้งไงลูกครูบาดดำใบเอาตัวบาดเอาคนเชิญลูกครูเอาคนบาด